តោះអ្នកទាំងអស់គ្នាសិក្សាពាក្យអង់គ្លេសថ្មីៗជាមួយខ្ញុំសុជាតិបន្តទៀតសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ Pardon ជាកិរិយាសព្ទបកប្រែថាអភ័យទោឬក៏អនុគ្រោះឬក៏អត់ឱនឬក៏អត់ទោសមួយទៀតឬក៏បកប្រែថាលើកលែងទោសឧទាហរណ៍ដូចជា Pardon a criminalលើកលែងទោសឲ្យឧក្រិដ្ឋជន criminal បើប្រែថាឧក្រិដ្ឋជនអញ្ចឹង pardon a criminal លើកលែងទោសឲ្យឧក្រិដ្ឋជនដល់ពេលពាក្យ royal pardon បើប្រែថាព្រះរាជទានទោសព្រះរាជទានទោសមានថាការលើកលែងទោសពីព្រះមហាក្សត្រគេហៅ royal pardon ជាទូទៅជិតដល់បុណ្យចូលឆ្នាំឬក៏ជិតដល់មានកម្មវិធីអីផ្សេងៗព្រះមហាក្សត្រតែងតែព្រះរាជទានទោសដល់អ្នកទោសអញ្ចឹងអានឹងគេហៅថា Royal Pardon ការលើកលែងទោសឬក៏អព្រិការព្រះរាជទានទោសនឹង Pardon me ស្មើនឹងពាក្យ I beg your pardon Pardon me ស្មើនឹងពាក្យ I beg your pardon មកថាយើងសុំអត់ទោសឲ្យខ្ញុំផងឬក៏ឲ្យខ្ញុំសុំទោសដោយឬក៏សុំទោសនេះជាការស្នើសុំទោសដោយការសុំទោសដោយការគួរសមណាដោយការគួរសមដោយ very polite I beg your pardon what did you say I beg your pardonឬក៏យើងនិយាយ excuse me ក៏បានឬក៏ sorry I beg your pardon ឲ្យខ្ញុំសុំទោសតើអ្នកបាននិយាយថាម៉េចព្រោះខ្ញុំស្ដាប់មិញអត់បានអត់ច្បាស់អញ្ចឹងណា I beg your pardon I'm sorry ឬក៏ I'm excuse me what did you say park នឹងគឺជាកិច្ចសព្ទបកប្រែថាចតឬក៏ចតឡានអមចតម៉ូតូចតឡានពាក្យ park ហ្នឹងបបប្រែថាចតឡានតែម្ដងពេលខ្លះណាប៉ុន្តែជាទូទៅបបប្រែថាចត park អូខេហើយជានាមជា park បបប្រែចំណតឬក៏ចំណតឡានបើជានាមមួយទៀតបបប្រែថាសួនឬក៏សួនឧសៀនអូខេ park បើ national park ឧទាហរណ៍ national park បបប្រែថាឧសៀនជាតិឧទាហរណ៍ថាគិរីរម្យ national park ឧសៀនជាតិគិរីរម្យអីចឹងទៅWhere can I park? នឹងបបប្រែថាតើខ្ញុំចតកន្លែងណាតើខ្ញុំចតកន្លែងណាគាត់មកលេងមកកន្លែងហ្នឹងក៏សួរគេថាតើខ្ញុំចតកន្លែងណាឬក៏ខ្ញុំគួរចតកន្លែងណាឬក៏តើខ្ញុំអាចចតឡានកន្លែងណាបាន Where can I park? តើខ្ញុំអាចចតឡានកន្លែងណាបានម្ចាស់ផ្ទះឬក៏អ្នកដែលនៅកន្លែងហ្នឹងគេប្រាប់អូចតកន្លែងនោះឬក៏ចតខាងក្រោយនេះឬក៏មុខនោះទៅអញ្ចឹងទៅHe parks his car behind the white building. ចឹង he park his car បបប្រែថាគាត់ចតឡានរបស់គាត់ behind ពីខាងក្រោយ the white building នៅខាងក្រោយអគារពណ៌សចឹងគាត់ចតឡានរបស់គាត់នៅខាងក្រោយអគារពណ៌ស He parks his car behind the white building. Parrot ជាកិរិយាសព្ទបបប្រែថាថាតាមដូចសេកឬក៏និយាយទាំងមិនយល់ថាតាមដូចសេកឬក៏និយាយទាំងមិនយល់ឬក៏បើជានាមបបប្រែថាសេកណា parrot parrots often imitate human speech parrots often imitate human speech អញ្ចឹង parrot បបប្រែថាសេក often តែងតែ imitate បបប្រែថា imitate បបប្រែថាធ្វើត្រាប់តាម human speech ការនិយាយរបស់មនុស្សអញ្ចឹងសត្វសេកតែងតែថាតាមការនិយាយរបស់មនុស្សឬក៏ធ្វើត្រាប់តាមការនិយាយរបស់មនុស្ស She has no original thought. She just parrot what the book says. She has no original thought បើប្រែថានាងមិនមានគំនិតផ្ទាល់ខ្លួនឬក៏គំនិតដើមទេ She just parrot what the book say. នាងបានត្រឹមតែនិយាយឬក៏ថាតាម what the book say អ្វីដែលសភៅបាននិយាយឬក៏អ្វីដែលនិយាយនៅក្នុងសៀវភៅ She has no original thought នាងមានគ្មានគំនិតផ្ទាល់ខ្លួនទេឬក៏នាងគ្មានគំនិតខ្លួនឯងឡើយ She just parrot what the book say នាងគ្រាន់តែថាអ្វីដែលសៀវភៅសរសេរឬក៏អ្វីដែលសរសេរនៅក្នុងសៀវភៅ Participate ជាកិច្ចសព្ទបបប្រែថាចូលរួមអំណាចូលរួមកម្មវិធីជប់លៀងចូលរួមកម្មវិធីចែកចែកពិភាក្សាចូលរៀងកម្មវិធីប្រជុំនិង participate ឬក៏ចូលរួមកម្មវិធីគូកំណើតអីយ៉ាងទៅមួយទៀតបបប្រែថាផ្ដល់គំនិត
ออกมาทาเกประชุมเกนี่เกประชุมเกพิสานี่ยังพัฒนากำหนดอันนั้นคือท่า participate ได้ยังพัฒนากำหนดยังไปเจนกำหนดหรือคือท่า participate ย้ำก่อนหรือก็มีทิศบอกไปทำมีนจมไหนมีนจมไหนนึกออกมาทำมีนตรอบสมบัติหรือก็ระบาดนะได้มีนยืนหรือก็สนาได้นะได้ยังมีนจมไหนดังนั้นคือท่า participate ได้อุทธร he participate in the debateHe participates in the debates. Chẳng debates bao bài thang ca cho chơi bị phía xa, rồi có cách bị phía xa. Chẳng he participates bao bài thang quát cho room in the debates. Nó không cách bị phía xa, rồi có cá bị phía xa. He participates in the debates. Quát cho room không cách bị phía xa. You need, you and me also participate in the benefit. You and me also participate in the benefit.จังเนี่ยหนึ่งขยม also participate participate อะไรเนี่ยบอกแปลทางมีนจมไหน in the benefit นะขนมพอประโยชน์เตียงนี่ได้จังนะจังไอหนึ่งขยม you and me are also ก็มี participate ก็มีนจมไหน in the benefit ขนมพอประโยชน์นี่ได้มันตะเกียได้ยืนก็มีได้ pass เปีย passpass ยมเลิกโย pass ที่เกย์ซับหนึ่ง pass ที่ noun จัง pass บ่ pass the test หรือก็ pass the exam บ่แปลท้าประลองจบหรือก็ทเวอร์แต่จบนะ pass the test หรือก็ pass the exam มีในจานจังมันยมเลิกมาจะดมจะดมจังนะบ่ pass the book หรือก็ pass the salt อัมเบลนะ pass the book บ่ฮอดเสียวเพล can you pass me the book ตาอาจช่วยฮอดเสียวเพลยมติดบานเต้can you pass me the salt ta chui hoch mbal ឲ្យខ្ញុំបានទេពួកគាត់ចង់ភៅគាត់កំពុងធ្វើម្ហូបគាត់ជាប់ដៃគេប្រាគេជួយហុចមបលឲ្យអញ្ចឹង can you pass me the salt ta អាចជួយហុចអំបលឲ្យខ្ញុំបានទេ pass the law អនុម័តច្បាប់បើនិយាយពី law ច្បាប់វិញគេអនុម័តច្បាប់ the law is passed ច្បាប់នឹងត្រូវបានអនុម័តហើយ ngo law was passed មានន័យថាច្បាប់អង្គការក្រៅរដ្ឋាភិបាលត្រូវបានអនុម័តរួចហើយឬក៏ច្បាប់របស់ឆ្នោតអីចឹងទៅ let it pass let it pass បើគេនិយាយថា let it pass មានន័យថាទុកឲ្យវាកន្លងផុតទៅមានតែរឿងរ៉ាវវាកើតទៅហើយឥឡូវវាកំពុងកើតឡើងហើយអញ្ចឹងកុំទៅខឹងកុំទៅអន់ចិត្តកុំទៅខូចចិត្តឲ្យវាកន្លងផុតទៅ let it pass ព្រោះអីយើងមិនអាចធ្វើអីបានទេអញ្ចឹងណា it pass វាកន្លងផុតទៅហើយវាកន្លងផុតទៅហើយមិនបាច់និយាយដដែលដដែលទេឬក៏មិនបាច់គិតពីវាទៀតទេ it pass pass away បើប្រែថាស្លាប់ pass away បើប្រែថាស្លាប់ I pass the build the big building I pass the big building pass នឹងមានន័យថាដើរហួសឬក៏នឹងហើយដើរហួសឬក៏ដើរកាត់គេហៅថា I pass the big building ខ្ញុំដើរហួសអាគារធំហើយឬក៏អញ្ចឹងណាអបមកដល់ណាហើយហួសអាគារធំហើយ I pass the big building ឬក៏ខ្ញុំដើរកាត់មុខអាគារធំតែប៉ិតឡៃនេះបើប្រែទៅដើរកាត់ក៏បានមិនថាដើរហួសក៏បានណាប៉ុន្តែទៅតាមសាច់រឿងយើងយល់អី You should pass the car that car you should pass that car ឯងគួរតែវ៉ាឡាននោះ pass បើប្រែថាវ៉ាឬក៏វ៉ាឲ្យផុតឬក៏ទៅឲ្យផុតអញ្ចឹងណាអញ្ចឹង you should pass that carអញ្ចឹង pass មានន័យច្រើនមានន័យមួយពីរទៀតប៉ុន្តែដោយសារអស់កន្លែងអញ្ចឹងខ្ញុំអត់ដាក់ទេអញ្ចឹងអាច pass បើប្រែថាប្រឡងជាប់ឬក៏ហុចឬក៏អនុម័តឬក៏កន្លងផុតឬក៏ផុតទៅហើយឬក៏ស្លាប់ឬក៏អីចឹងទៅណាដើរហួសអញ្ចឹងទៅបើជានាម pass បើប្រែថាច្រកច្រកច្រកមានតែផ្លូវច្រកអាផ្លូវតូចៗហៅច្រកណាអំរាប់ផ្លូវផ្លូវឆ្លងដែនទៅថៃមានផ្លូវតូចតូចគេហៅថា pass ដែរណាអញ្ចឹងបើច្រកភ្នំឬក៏ផ្លូវតូចតូចគេហៅថា pass មួយទៀត pass ជានាមបើប្រែថាសម្បត្តិសម្បត្តិចូលមើលកម្មវិធីបន់អំទូកឬក៏សម្បត្តិដែលអនុញ្ញាតឲ្យយើងអាចបើកបោឡានកាត់ក្នុងពេលបន់អំទូកអ្នកគ្នាធ្លាប់ឃើញពេលបន់អំទូកគេឲ្យចូលទេប៉ុន្តែអ្នកណាដែលមានប័ណ្ណដែលអនុញ្ញាតឲ្យចូលអានោះគេហៅគឺអាចចូលបានអញ្ចឹងអានោះគេហៅ pass ឬក៏ប័ណ្ណឆ្លងកាត់ឥឡូវអូមណាយើងទៅប្រទេសថៃឬក៏ទៅប្រទេសឡាវអញ្ចឹងយើងមានប័ណ្ណមួយដើម្បីឆ្លងប្រទេសហ្នឹងអញ្ចឹងអាហ្នឹងគេហៅថា border pass គឺលិខិតឆ្លងកាត់ border ឃើញ passport របស់យើងគេហៅ passport
អញ្ចឹងណាអញ្ចឹងបងប្រែថាលិខិតឆ្លងដែនអញ្ចឹងណាអឺអូខេអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀតសូមអរគុណ